បើទោះបីជាមិនបានទៅប្រឡងនៅឆ្នាំនេះក៏ប៉ុន្តែ Miss Grand កម្ពុជាដេតស្រីនាតមានហាងឆេងមិនណយខាងថតសមាងការដោយដែលប្រិមិត្តជាច្រើនបានជ្រាបហើយអំពីបេក្ខភាព Miss Grand Cambodia ឆ្នាំ2019កញ្ញាដេតស្រីនាតមិនបានទៅចូលរួមប្រកួតនៅក្នុងឆ្នាំនេះនោះទេក៏ព្រោះតែមានបញ្ហាខ្លះខ្លះដែលមិនមានឈ្មោះទៅប្រឡងស្របពេលដែលមហាជនជាច្រើនមានការសោកស្ដាយយ៉ាងខ្លាំងក៏ប៉ុន្តែបើទោះបីជាយ៉ាងណាក្តីឃើញថាមួយរយៈពេលនេះបេក្ខភាពស្រីរូបនេះហាក់បីដូចជាមានហាងឆេងមិនធម្មតានៅក្នុងស្រុកខ្មែរយើងខណៈពេលដែលរូបនាងបានទទួលការងារថតសម្អាងការជាច្រើនគួរកត់សម្គាល់ទាំងនេះហើយក៏ព្រោះតែស្នាមញញឹមរូបសម្រស់ដ៏ស្រស់ស្អាតរបស់នាងដែលធ្វើឲ្យប្រិមិត្តនិងប្រជាពលរដ្ឋកម្ពុជាពេញចិត្តចំពោះប្រជាប្រិយភាពរបស់នាងនៅពេលបច្ចុប្បន្ននេះនឹងរូបនាងកាន់តែមានហាងឆេងបើទោះបីជាមិនបានលេចមុខទៅប្រកួតនៅក្រៅប្រទេសយ៉ាងណាក្តីតាមរយៈរូបភាពថតសម្អាងការរបស់នាងជាច្រើនឈុតឃើញថារូបសម្រស់របស់តារារូបនេះពិតជាស្រស់ស្អាតនៅក្នុងឈុតសម្លៀកបំពាក់ជាច្រើននិងទទួលបាននូវការសរសើរពី Fan ផងដែរសូមបញ្ជាក់ថាដេតស្រីនាតគឺជាបេក្ខនារីមួយរូបដែលមានរូបសម្រស់ស្រស់ស្អាតខ្លាំងហើយរូបនាងមិនបានទៅប្រកួតនៅក្រៅប្រទេសដែលធ្វើឲ្យមហាជនជាពិសេសអ្នកដែលគាំទ្រតារារូបនេះខកចិត្តក៏ព្រោះថាទំនងជាបានលទ្ធផលល្អនៅពេលទៅប្រកួតក៏ប៉ុន្តែបែរជាខកខានដោយបញ្ហាមួយចំនួន